សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើសាច់ជ្រូកបំពងយើងមានសាច់ជ្រូកហើយយើងមានបន្លែដូចជាសាឡាត់ក្រូចឆ្មាខ្ទឹមបារាំងស្លឹកខ្ទឹមការ៉ុតហើយស្ពៃក្តោបតោះឥឡូវយើងធ្វើទាំងអស់គ្នាThank you.
Thank you.